ប្រិមន្តជិតទីមេត្រីប្រៀបសវ័នតនច័ន្ទសីមាចាញ់បុកសម្រាប់ប័តជុលឆ្នាំខ្មែរពុតជីលបីរន្ទើប្រៀបសវ័ននិងតនច័ន្ទសីមាបានចាប់ដៃគ្នាជិះរៀងឆ្លងឆ្លើយប័តចម្រៀងដំបងបំផុតមានចំណងជើងថាកាត់ឆុងទៅទួលបានកែចាប់អារម្មណ៍ជាច្រើនទៅសํานាក់ទស្សនកិច្ចជន តើប៉លនេះតារាឈិនមកគេទាំង២រំរបស់កលសីនវត្រាបានបន្តធ្វើជាដៃគូគ្នាហើយចេញ៤ប័ត្រថែមទៀតមានដូចជាប័ត្រប្រហុងរុកស៊ីជាមួយយកអកុនកាមេរ៉ានិងប័ត្រមន់កំសត់ដែលគេក៏សមកលឃើញថារាល់ប័ត្រនីមួយៗក្រាន់តែចេញភ្លាមមានអ្នកទស្សនារាប់លានផងដែរដោយឡែកបើតាមការឲ្យដឹងពីអ្នកគ្រប់គ្រងកលសីនវត្រាបានឲ្យដឹងថា ផលិតកម្មកំពុងតែសម្រុខចេញ album សម្រាប់កំសាន្តនារដូវចូលឆ្នាំថ្មីដែលនៅក្នុងនោះមានបတ်ចម្រៀងរបស់កម្ពុជាតារាចម្រៀងព្រៀបស្វ័តនិងតនច័ន្ទសីមាចេញចរន្តជាងគេលោកយឹមតាស្រង់អ្នកចាត់ការទូទៅរបស់ផលិតកម្មកលសីនាវត្រាបានអះអាងថាផលិតកម្មកំពុងតែសម្រុខធ្វើបတ်ចូលឆ្នាំថ្មីឲ្យគ្រប់តារាចម្រៀងទាំងអស់របស់ផលិតកម្មឲ្យនឹងបញ្ចេញជារៀងរាល់ថ្ងៃតែម្ដង លោកថាបន្តពីបានប្រឡែងប័ណ្ណចម្រៀងចូលឆ្នាំខ្មែរប៉ុន្មានប័ណ្ណនេះមកពេលនេះឃើញថាកម្ពុជាតារាចម្រៀងប្រៀបស្វ័តនឹងតនច័ន្ទសីមាគឺពិតជាដៃគូស័កសមបំផុតអ្នកចាត់ការទូទៅរូបនេះបន្តថាកឡាក់ស៊ីមិនមែនមានតែ5ប័ណ្ណនោះទេព្រោះគោលការណ៍ផលិតកម្មមានប័ណ្ណចម្រៀងជាច្រើនប័ណ្ណទៀតសម្រាប់កម្ពុជាតារាចម្រៀងទាំងពីរដើម្បីបំរើអារម្មណ៍ទស្សនិកជន ជាចាញ់ប័ត្រចំរៀងជាហោហៃនេះកាន់តែធ្វើឲ្យលោកព្រាបសវ័នຕົកចិត្តចំពោះតនច័ន្ទសីមាក្នុងការចាប់ដៃគូគ្នាច្រៀងដោយសារនាងជាក្មេងមែនប៉ុន្តែពោពេញដោយសមត្ថភាពមិនថាជាប័ត្រចង្វាក់អ្វីនោះទេនាងតែងតែធ្វើបានល្អជានិច្ចចាជាការពិតណាស់ក្រွမ်းតែប័ត្រចំរៀងដែលជាការចាប់ដៃគូគ្នារវាងលោកព្រាបសវ័ននិងតនច័ន្ទសីមា ចាញ់ជាលើកដំបូងគឺប័ត្រចម្រៀងមួយប័ត្រមានចំណងជើងថាកាត់ឆុងនោះពិតជាទទួលបានការគណត្រួតជាខ្លាំងហើយបន្តមកទៀតប័ត្រចម្រៀងរបស់ពួកគាត់ទាំងពីរអ្នកក៏បន្តចាញ់ជាហូហើយប័ត្រចម្រៀងដែលចាញ់នោះក៏ទទួលបានការគណត្រួតមណោយដែររយៈពេលប្រហែលថ្ងៃសោះប័ត្រចម្រៀងពួកគាត់ទាំងពីរអ្នកចាញ់រហូតទៅដល់5ប័ត្រទៅហើយដែលមានដូចជាប័ត្រកាត់ឆុងប័ត្រប្រហុង រុកស៊ីជាមួយយ៉ាអរគុណកាមេរ៉ានិងបាត់មន់កំសន់ដល់បាត់ទាំងនេះសូមសង្ឃតែជាចង្វាក់គូឲ្យចង់រំទាំងអស់ចា៎ហើយតេកតុងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា